វីដេអូមួយនេះគឺពិសេសមែនទែនសម្រាប់បងប្អូនដែលមិនទាន់ស្គាល់ទីតាំងរបស់ក្រុមហ៊ុន Satguru Travel។ សម្រាប់បងប្អូនដែលធ្វើដំណើរមកតាមផ្លូវខាងក្រោយវាំងបងប្អូនគ្រាន់តែធ្វើការជិះត្រង់ម្លិចរហូតមកដល់ខាងមុខបន្តិចបងប្អូននឹងឃើញមានផ្លូវបត់ស្ដាំដៃមួយ។បន្ទាប់មកបងប្អូនធ្វើការបត់មកខាងស្ដាំដៃតាមផ្លាកសញ្ញាដែលបងប្អូនបានដាក់បង្ហាញរួចមកត្រង់រហូតមកដល់ខាងមុខបន្តិចបងប្អូនក្រឡេកទៅខាងឆ្វេងដៃឃើញសណ្ឋាគារហាយ៉ាត់និងខាងស្ដាំដៃគឺជាសាលារចនាប៉ុន្តែអត់ទាន់ដល់ទេណាបងប្អូនទាំងអស់គ្នា។បងប្អូនធ្វើការជិះមកត្រង់បន្តិចទៀតប្រហែលជា70ម៉ែត្រជាងរួចក្រឡេកទៅខាងឆ្វេងដៃនឹងឃើញក្រុមហ៊ុន Satguru Travel របស់យើងតែម្ដងសម្រាប់បងប្អូនដែលធ្វើដំណើរមកតាមផ្លូវផ្សារកណ្ដាលផ្សារចាស់បងប្អូនគ្រាន់តែធ្វើការជិះមកត្រង់រហូតមកត្រង់ហ្នឹងគឺសំដៅមកខាងស្រះមន្ទីរជាតិបងប្អូនទាំងអស់គ្នា។សម្រាប់ក្រុមហ៊ុន Satguru Travel របស់យើងគឺមានចំនួន2សាខាបងប្អូនទាំងអស់គ្នាសាខាទី1នៅភ្នំពេញសាខាទី2នៅក្រុងសៀមរាបផ្ទាល់តែម្ដងសម្រាប់សាខានីមួយៗបងប្អូននឹងធ្វើការដាក់ទីតាំងជាមួយនឹងលេខទូរស័ព្ទនៅក្នុង comment ដើម្បីឲ្យបងប្អូនទាំងអស់គ្នាងាយស្រួលទាក់ទងអញ្ចឹងណាឥឡូវនេះក្រឡេកមកខាងផ្លូវរបស់យើងវិញបងប្អូនពេលដែលមកដល់ខាងមុខស្រះមន្ទីរហើយធ្វើការបត់ស្ដាំមកគឺនឹងដល់ក្រុមហ៊ុន Satguru របស់យើងតែម្ដង។